រាជធានីភ្នំពេញបយងតាមការចុះផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាតូតូកបានឲ្យដឹងថាឯកឧត្តមឃួងស្រេងអភិបាលរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី 25 ខែតុលាឆ្នាំ 2021នេះបានដឹកនាំក្រុមមន្ត្រីជំនាញអាជ្ញាធរមូលដ្ឋានកងកម្លាំងទាំង 3 ប្រភេទកម្លាំងបញ្ជាការដ្ឋានកងអង្គរក្សដើម្បីត្រួតពិនិត្យស្ថានភាពបាក់ដាច់ទ្វារទឹកទឹកមួយកន្លែងដែលបង្កដោយសារ ទឹកចំនួនស្ទឹងព្រែកថ្នោតតាមការឲ្យដឹងពីមន្ត្រីមូលដ្ឋានបានឲ្យដឹងថាទ្វារទប់ទឹកមួយកន្លែងនេះមានទីតាំងនៅចន្លោះរវាងក្នុងភូមិសាលានិងភូមិកន្ទុយទឹកសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញបានបាក់ទំនប់តាំងពីម៉ោង 7ដាច់ទ្វារទប់ទឹកនៅត្រង់ចំណុចភូមិកន្ទុយទឹកសង្កាត់ទៀនខណ្ឌដង្កោរាជធានីភ្នំពេញដែលបានហូរមកពីផ្នែកខាងលើសង្កាត់ទៀនអាចនឹងរងផលប៉ះពាល់ទៅដល់ភូមិសាស្ត្រសង្កាត់មួយចំនួនដូចជាសង្កាត់កងន້ອຍសង្កាត់ទៀនសង្កាត់ស្ពានថ្មសង្កាត់ព្រៃកំពឹសនិងសង្កាត់រលួសក្នុងខណ្ឌដង្កោដោយត្រូវ ជំលះប្រជាជនចេញពីមូលដ្ឋានដើម្បីរកទីទួលមានសុវត្ថិភាពជាបន្ទាន់តាមរយៈការបាក់ទ្វារទឹកនេះឯកឧត្តមឃួងស្រេងបានដឹកនាំចាប់តាំងពីពេលកើតហេតុនៃបាក់ទ្វារទឹកនេះភ្លាមៗតែម្ដងដោយបានបញ្ជាឲ្យកងកម្លាំងធ្វើការជំលះប្រជាជនមកកាន់ទីទួលមានសុវត្ថិភាពជាបន្ទាន់និងមិន តំមានពជាពលរដ្ឋណាម្នាក់រងគ្រោះថ្នាក់ដល់អាយុជីវិតក្នុងខេត្តការបាក់ទ្វារទឹកនោះទេឯកឧត្តមឃុំស្រេងបានធ្វើការណែនាំឲ្យកងកម្លាំងនិងមន្ត្រីជំនាញសហការគ្នាធ្វើការយកបាវខ្សាច់ចាក់ទប់បិទមុខទឹកដើម្បីកុំឲ្យហូរទៅផ្នែកខាងក្រោមនៃសង្កាត់គងន້ອຍសង្កាត់ទៀនសង្កាត់ពីនថ្មសង្កាត់ព្រៃកំពឹសនិងសង្កាត់រលួសផងដែរ តើតុងជាមួយនឹងអត្តបទសារព័ត៌មានខាងលើនេះជាដល់ទីបញ្ចប់ហើយអរគុណចំពោះការតាមដានរបស់ប្រិយមិត្តអស់គ្នានៅអត្តបទសារព័ត៌មានមួយនេះខណៈពេលនេះខ្ញុំបាទសូមជម្រាបលានិងវើជួបប្រិយមិត្តអស់គ្នានៅឱកាសក្រោយជាបន្តទៅទៀត